ព័ត៌មានមួយដែលលើកមកនិយាយប្រាប់ពុកម៉ែបងប្អូនអំពីបញ្ហាសុខភាពនិងសម្រស់ចាស់ប្រើគ្រឿងផ្សំ3មុខក្រចកដុសលូតលាស់លឿនរឹងមាំហើយនឹងស្រស់ស្អាត 100% តែម្ដងចាស់បើសិនពុកម៉ែបងប្អូនមានបញ្ហាក្រចកមិនដុសលឿនឬមួយតែក្រចកមិនស្អាតអីគឺយើងសាកប្រើចាស់ទៅតាមការណែនាំរបស់យើងខ្ញុំទាំងអស់គ្នាដើម្បីទទួលបានក្រចកស្អាតគួរជាទីពេញចិត្តតែម្ដងជាការពិតណាស់ការលាបក្រចកឬក៏ការឆ្នៃក្រចកទៅតាមសម័យកាលបច្ចុប្បន្ននេះគឺជួយឲ្យក្រចកហ្នឹងមានសម្រស់ sexy ស្រស់ស្អាតក៏ប៉ុន្តែភាពស្រស់ស្អាតខាងក្រៅនេះវានឹងផ្ដល់បញ្ហានិងជំងឺទៅដល់ក្រចកវិញបើមិនបានយកចិត្តទុកដាក់គ្រប់គ្រាន់ទេវិធីសាស្ត្រត្រាំក្រចកឲ្យដោយរូបមន្តធម្មជាតិនេះគឺជាវិធីដ៏ល្អបំផុតដើម្បីជួយចាស់ឲ្យសុខឲ្យក្រចករបស់យើងនឹងទទួលបានសុខភាពល្អរឹងមាំតែម្ដងកុំចាំយូរតោះមកមើលគ្រឿងផ្សំទាំងអស់គ្នាគ្រឿងផ្សំដែលយើងត្រូវការនោះគឺទី1គឺចាទឹកក្រូចលឿងចំនួន1ភាគ4ពែងចាអាក្រូចលឿងយើងភាគច្រើនគេហៅទឹកក្រូចច្របាច់ចាលឿងលឿងចាទី2គឺខ្ទឹមសហាន់1កំពឹសចាគឺហាន់1កំពឹសយើងហាន់វាឲ្យម៉ត់ទៅទី3គឺប្រេងអូលីវ1ភាគ4នៃស្លាបព្រាបាយចាគឺប្រេងអូលីវយើងគឺយើងយកចំនួន1ភាគ4នៃស្លាបព្រាបាយពិធីចាគ្រឿងផ្សំទាំង3មុខនេះសិស្សសិនតាជាគ្រឿងផ្សំដែលងាយស្រួលរកមែនទែននៅលើបណ្ដាញទីផ្សាររបស់យើងជាពិសេសនោះគឺចំណេញពេលវេលាហើយអត្ថប្រយោជន៍តិចថែមទៀតផងដើម្បីឲ្យកញ្ចក់របស់យើងហ្នឹងគឺដោះរូតលាស់មកបានស្អាតហើយមានផាសុកភាពល្អចំពោះវិធីធ្វើវិញគឺមានដូចជាចាជំហានដំបូងគឺយកកូនចានមួយរួចដាក់ទឹកក្រូចនិងខ្ទឹមសលាយបញ្ចូលគ្នារួចយកដៃនឹងត្រាំក្នុងល្បាយនេះរយៈពេល15នាទីជំហានបន្ទាប់អ្នកត្រូវព្យាបាលចាចុងម្រាមដៃនឹងដោយប្រើប្រេងអូលីវចាក់ប្រេងអូលីវចូលទៅក្នុងកូនចានស្អាតមួយមករួចត្រាំក្រចករបស់អ្នកនឹងរយៈពេល15នាទីទៀតបន្ទាប់មកធ្វើការលាងសម្អាតចេញជាមួយនឹងតែទឹកស្អាតធម្មតាទៅគឺជាការស្រេចតែម្ដងចាមានភាពងាយស្រួលមែនទែនតែម្ដងចាគ្រាន់តែយើងទី1ជំហានទី1គឺយើងត្រាំដៃរបស់យើងនឹងជាមួយនឹងទឹកក្រូចហើយនឹងខ្ទឹមសចា15នាទីជំហានទី2គឺយើងយកប្រេងអូលីវចាយកមកត្រាំចុងចោះដៃយើងនោះ15នាទីដូចគ្នាគឺជាការបន្តមកយើងចាប់ផ្ដើមលាងសម្អាតចេញជាមួយទឹកជាធម្មតាគឺជាការស្រេចតែម្ដងការត្រាំក្រចកនឹងរូបមន្តនេះគឺនឹងនាំមកនៅចាភាពស្រស់ថ្លាភ្លាមភ្លាមដល់ក្រចកដៃនិងម្រាមដៃរបស់អ្នកធ្វើរបៀបនេះម្ដងទៀត2ដងក្នុងចាស់ឬក៏3ដងក្នុងមួយសប្តាហ៍ហើយត្រៀមខ្លួនមើលពីភាពខុសប្លែកគ្នាដ៏សំខាន់នៅក្នុងកញ្ចក់របស់អ្នកក្នុងរយៈពេលទៅ2សប្តាហ៍តែប៉ុណ្ណោះចាស់
គឺយើងនឹងឃើញកញ្ចក់របស់យើងហ្នឹងគឺមានការខុសប្លែកពីមុនហើយស្អាតមែនទែនតែម្ដងបើសិនពុកម៉ែចាបងប្អូនចង់បានកញ្ចក់ស្អាតកុំភ្លេចនៅចាស់រូបមន្តងាយងាយមួយនេះទាំងអស់គ្នាលោកអ្នកមិនត្រឹមតែទទួលបានអារម្មណ៍ថាកញ្ចក់របស់អ្នកនឹងរឹងមាំប៉ុណ្ណោះទេប៉ុន្តែវាក៏អាចចាប់ផ្ដើមលូតលាស់ក្នុងល្បឿនលឿនជាងមុនផងដែរក្រូចមានអត្ថប្រយោជន៍ដល់សុខភាពមនុស្សយ៉ាងច្រើនព្រោះវាសម្បូរទៅដោយវីតាមីន C និង A សារធាតុកាល់ស្យូមម៉ាស្យូមប៉ូតាស្យូមចា៎នឹងអាហារសរសៃជាច្រើនទៀតនៅក្នុងចាស់ក្រូចរបស់យើងនឹងគេមានអត្ថប្រយោជន៍ច្រើនមែនទែនតែម្ដងផ្លែក្រូចគឺជាផ្លែឈើដែលមនុស្សជុំវិញពិភពលោកនិយមចូលចិត្តខ្លាំងបំផុតព្រោះតែរសជាតិដ៏ឆ្ងាញ់របស់វាបូករួមនឹងមានវីតាមីនជាច្រើនប្រភេទផងដែរចា៎រីឯខ្ទឹមសខ្ទឹមសត្រូវបានគេប្រើនៅក្នុងមុខម្ហូបផ្សេងៗគ្នាជាច្រើនប្រភេទទៅចាស់នៅទូទាំងពិភពលោកដោយសារតែវានឹងមិនត្រឹមតែអាចជួយបន្ថែមនៅរសជាតិទៅកាន់ចំណីអាហាររបស់លោកអ្នកនោះទេទន្ទឹមនឹងនេះមានវប្បធម៌ជាច្រើនបានស្វែងយល់ពីការទាញយកអត្ថប្រយោជន៍ជាច្រើនពីសមាសធាតុដ៏សំខាន់ដែលមាននៅក្នុងចាស់មើមខ្ទឹមសនេះបន្ថែមពីរសជាតិដ៏ឈ្ងុយឆ្ងាញ់ដែលវាអាចផ្ដល់ឲ្យយើងខ្ទឹមសក៏មានផ្ទុកចាស់ផងដែរនៅកាឡូរីក្នុងកម្រិតទាបនិងសម្បូរទៅដោយសារធាតុប្រឆាំងនឹងប្រតិកម្មអុកស៊ីតកម្មចាស់ឬក៏ហៅម្យ៉ាងទៀតថាចាស់សារធាតុអង់ទីអុកស៊ីដង់ចាស់ប្រេងអូលីវវិញចាស់ចំណែកឯប្រេងអូលីវវិញគឺចាស់មានផ្ទុកនូវសារធាតុប្រឆាំងនឹងអុកស៊ីតកម្មចាស់3សំខាន់សំខាន់ជាពិសេសនោះគឺវាមានជាតិវីតាមីន A វីតាមីន A ដែលមាននៅក្នុងចាស់ប្រេងអូលីវនឹងជួយជំរុញកោសិកាចាស់ចាស់ចោលធ្វើឲ្យស្បែកនឹងប្រែជាទន់រលោងនិងអាចការពារពីកាំរស្មី UV បាននឹងជួយឲ្យកញ្ចក់នឹងគឺដោះលឿនមែនទែនតែម្ដងចាស់បើសិនពុកម៉ែបងប្អូនចង់បានកញ្ចក់ស្អាតឬមួយកដៃស្អាតចាស់ទៅតាមកញ្ចក់របស់យើងនឹងកុំភ្លេចនៅរូបមន្តមួយនេះឲ្យសោះចាស់ដែលជារូបមន្តងាយងាយបំផុតសម្រាប់ពុកម៉ែបងប្អូនដែលចង់បានចាស់កញ្ចក់ស្អាតកុំភ្លេចនៅចាស់រូបមន្តមួយនេះឲ្យសោះចំណុចពេលនេះវីដេអូរបស់ខ្ញុំសូមបញ្ចប់ត្រឹមនេះសូមអរគុណពុកម៉ែបងប្អូនសូមជម្រាបលា